បាទគោរពជំរាបសួរបាទបងប្អូនទាំងអស់គ្នានេះយើងមានរង្វាន់តិចតួចចង់ណែនាំបងប្អូនបាទស៊េរីកូនបាសមកតកន្លះដប់ហ្នឹងហើយនឹងពីទឹកដប់យើងមានម៉ាស៊ីន3 model បងមាន mini នេះអាពីរក្រុមនេះអាចេឲ្យក្រុមមើលឃើញហ្នឹងបងបាទហ្នឹងម៉ាស៊ីន mini ហើយកដាលនេះក៏ម៉ាស៊ីន mini ដែរបង ពីស៊េរីនេះតម្លៃរបស់គ្នាបងអាកដាលនេះយើងលក់នេះអា LG នេះយើងលក់តម្លៃ210ទាំងម៉ៃបងប្អូនមួយច្រៀងកើតបូកទាំងសេវាផ្ញើ25ខេត្តក្រុងហើយខាងក្រោមនោះយើងលក់តម្លៃ175ដុល្លារទេបងប្អូន175ដុល្លារបូកទាំងម៉ៃទាំងសេវាដូចគ្នាបាទហ្នឹងហើយហើយម៉ាស៊ីន mini ហ្នឹងក៏វាស៊េរីខុសគ្នាដែរបងណា mini mini ដូចគ្នា គាត់ថាកម្លាំងបាត់ខុសគ្នាចឹងតម្លៃវាខុសគ្នាតិចដែរហើយអូបលើវាខុសគ្នាហ្នឹងហើយហើយខាងលើអឺ cable ពីទឹកយើងលក់តែ125នេះបូកទាំងសេវាទាំងម៉ៃនេះគ្នានិយាយទៅសេវាយើងផ្ញើ25ខេត្តក្រុងហ្នឹងមួយមួយហ្នឹងហើយបានរបស់យើងគឺមានតិចបន្តួចហ្នឹងទេហើយអានេះឈុត LG មួយទឹកកន្លះដប់ម៉ាស៊ីនបងប្អូននេះម៉ាស៊ីនទៀត D600 អានេះយើងលក់អឺ90បង90បូកទាំងម៉ៃទាំងសេវាហើយអានេះ Chevrolet មួយទឹកកន្លះដប់យើងលក់តម្លៃ85ទាំងម៉ៃបូកទាំងសេវាផ្ញើ25ខេត្តក្រុងដូចគ្នានិយាយទៅរៀនរាល់អវ៉ាល់របស់ខ្ញុំគឺខ្ញុំបូកសេវាបូកម៉ៃអត់មិន free អត់ខ្ញុំតម្លៃខ្ញុំគឺ free ទេប៉ុន្តែយើងបូកតម្លៃចូលចូលអស់បងថាគេថា free នេះគេ free យើង free free ទេគេបូកតម្លៃចូលក្នុងនឹងឲ្យអស់ហើយបាត់គេចេះនិយាយ free តែខ្ញុំអត់ទេខ្ញុំនិយាយស្រងត្រង់ស៊ីនស៊ីនច្បាស់ច្បាស់ចឹងមកឲ្យកាមេរ៉ាគឺយើងថតបែបធម្មជាតិអត់មាន edit ដូចទេបាទហើយខាងក្រោមមកយើង over adapter យើងលក់តម្លៃ85ស្មើនឹង JBL ទេដោយសារអវ៉ាន់របស់ខ្ញុំនេះគឺយើងតម្លើងខ្លួនឯងធុងយើងវាយខ្លួនឯងទាំងអស់បងប្អូនបាទហ្នឹងហើយហើយតម្លៃរបស់វា85ដុល្លារដូចគ្នាតម្លៃគឺបូកទាំងម៉ៃទាំងសេវាដូចគ្នាណាមួយមួយហើយរបស់យើងក៏មានលក់សបកធុងបងប្អូនដែលត្រូវការយកទិញយកតម្លើងខ្លួនឯងមាននឹងស្រុបសាបសាបបងនេះមកតកន្លះដប់នេះត្រូវការយកយើងលក់ មួយធុងតែ35ដុល្លារទេបូកទាំងសេវាទាំងម៉ៃទៅដល់កន្លែងនិយាយស្អីបូកទាំងសេវាសម្រាប់សបកមួយធុង35ដុល្លារបូកទាំងសេវា25ខេត្តក្រុងហ្នឹងហើយនឹងសបកធុងស្ដាប់ឲ្យតអានេះមកទឹកកន្លះដប់ហ្នឹងយើងលក់35ដុល្លារហ្នឹងហើយទាំងសេវាផ្ញើ25ខេត្តក្រុងបងបាទហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេបងអានេះឈុត mini យើងស៊េរីថ្មីបងយកទៅបាញ់ឆ្នាំទេតែមើលវាបាញ់ឆ្នាំហើយ ហើយអញ្ចឹងបងបងត្រូវការអីមកណាយើងមានតិចតួចបងប្អូនអើយជួយគ្រប់គ្រងផងបាទអរគុណច្រើនមានប៉ុណ្្នឹងទេបាទអរគុណ។